สุดท้ายปนๆถึงออกเนี่ยวันมาจูบเนี่ยสายจะทำไมมาดองติดหายทั้งไงนี่ได้ลูกครูดึงเฟื่อกาเบาสายเลยประเทศนบอดทำไมมวยติดให้ประเทศนบอดไงนี่คือเชียร์ประเทศนบอดใบปีเพียซาแล้วยังมาเมื่อประเทศนบอดถึงออกเนี่ยเนี่ยคลาสโยธาจองคล้ายเชียร์อารยประเทศเราสะทัดเลยกะอภิเรวปทเชียดไอคลาสติดโยจุ่มต่อท้าจองคล้ายเชียร์อารยประเทศเปิดประกอบเราสะทัดเลยกะอภิวัตวปทเชียดจำพวนเนี่ยวิ่งโยอย่างน้าโจปีเพียซาบ้านจังมุนเฟื่อกาปีเพียซาเลยประเทศนบอดนี้ยืมมาเมื่ออมปีโกดาวได้ประเทศนบอดมายืมจองบานสันที่มุ้ยคือมาเตะสอบเกิดฮะมายืมจองคลายตัวเชียประเทศใดเราดิจุ่มร้อนปุ่งปูนุลูกตราแต่ยืมเฟื่อกาอับเผือกนวปทเจ็ดมายืมเมียทายืมเราติดเจไทยรัสากาเปียทัวยังไม่เอากงวงนู้เกมรดกวปทมายืมจังอ่อนนู้hay đọc về mặt tôi với cái trong vậy tha và sân bởi dương trong khai tôi chưa vào tê là bay rung rương đây nữa chẳng cứ trâu tại phơi cá áp thì vọt như này tha phơi ở miền ca đi chùm rớn cứ ca cái chân này cái lồng oi dạng ná tôi lơ bọc thoa chết bỏ dương nó ở can tại bờ sau tiên tớp ai khai tôi chưa vào tê đi chùm rớn bật cọt bàn chẳng chụp pua dương với tai dương kịch dạng mạch thà tá cua tài áp thì rét rứ co cua tài áp thì vọt tôi lơ bọc thoa chết bỏ dương nằm bay ói và tê bỏ dương khai tôi chiaอารยประเทศแล้วเยอะมาเมื่อกลุ่มรู้อธิบายถึงออกเนี่ยกรุ๊ปเจ็ดซะได้รู้โนเลอร์สกอลโลกอย่างนี้ใต้จะมีบ่มนองจองบานการรู้นู้ประกอบโดยสกัดศกหนึ่งจองออยประเทศระบบล้วนมีการดิจุมรานชื่นเลื่อนเลอกรุ๊ปวิสัยของได้ชั่วเลอโกลบ่มนองนี้เฮ้ยเติมมาเนี่ยขัดคอมแปลงแปลงริโรควิธีสานามวยดำไปเฟื่อออยประเทศระบบล้วนมีการดิจุมรานเปิดประกอบจงเป็นปัญหาในการจองก่อสร้างจิตอริจมรานระบายนี้เพื่อเอาเมียนมาเตะโยลเคินเซนปีคเนียโดยเนี่ยคลาสโยลธาจองคลายเชียอารยประเทศเราสะทัดเลกาอภิเรวปทเชียดไอคลาสติสโยลจุ่มต่อท้าจองคลายเชียอารยประเทศเปิดประกอบเราสะทัดเลกาอภิวัตวปทเชียดบ่าจอดสูตามาเตะจังปีขังเลยนี้มวยนะซ้อมแฮดพอลเชียดังใบเงยสูดอลกาปีเพียซาเวเนยเลอมาเตะประเทศขังเลอยื่นกอบใบยนในเปียคนลึกประเทศจิมอนสันบาดเปียได้ยื่นตรศักษาเมียนโดยเชียตีมวยคืออารยประเทศคือสำดาวแต่เลอประเทศได้รุ่งเรืองรีจมร้านเมียนสันดับนอบลอจำนายเปียอาเปเรเมียนในทากาไทยรัสซาอ้อยบานกงวงสถัดเทมันอ้อยบาดบองไอเปียอภิวัตเว้นคือกาไก่ชไนอ้อยเมียนเทียบจืนเลื้อนรีจมร้านไอ้หนึ่งเปียมวยทิศคือเปียบปทบานศึกใดท้าสเปียเวะสำรับบันดาลบันดาลจำในดังปรัชญาสมาร์ได้เอาหลุดหลอดบานเช่นยืนกำนัดในประเทศยืนกำนัดมาดองมวยโยงตามอัตเนยในเปียคนลือขังเลือมัดติสรอบจองกำนัดท่าใบจ้องคลายตัวเชียประเทศรุ่งเรืองระบายคือทัดเลอกาเจทาราซากาเปียสเปียเวะบันดาลจำในดังหรือเกดำนาโดนตาอ้อยบ้านกงวงbà chân dương cầm nọt mà tiệp tùy mà đòn chấm nấy ai mà tiệp tùy vĩnh trong cầm nọt thá bao trong khai từ chiaประเทศรุ่งเรืองlà bay đọc bật bật còn cứ thật lơ cà cài cháy sập hiệu vẹt trôi trúng chấm nét đắng rưới kê đầm nè đồn tá ói sầm bù bẹp làng bản chân dương bọ sải mà tiệp sọp miền này tha dương vừa cà con trôi từ lơ mà tiệp sọp của bọ dương và tụ bay chỉ dương vô khơi tha cà ạp hiệu đẹp nu vì miền nó chùm nói qua hạt dạng này cả đó dương chia diếm vừa ca con trốt từ lớn và thiên là bọt bảo dương bạn bật màn hỏi trong khai chia area prote trâu à sai lơ ca áp phía rẽ vào thọ triệt rụt thả bạn chẳng nó phê để dương vừa ca áp phía rẽ nô vào thọ bảo dương chẳng dương nâng tụ bạn ấy khla và tim mũi cứ prote đi chùm ráo rư on thoi à sai từ lớn vào thọ này triệt nu ca thay là xá ca áp phía rẽ vừa ở dương đăng bịอายุ cá rồi bọc prote nút dạng cho bà lọt chẳng níคือ พอได้การ chính ปี cá ไทยรัสซาchẳng เพื่อ dương ดัง អំពី អាយុ កាល របស់ ប្រទេស របស់ យើង បាទ មួយ ទៀត ការ អភិរក្ស បាន រក្សា នៅ ព្រលឹង របស់ ជាតិ មោទនភាព ជាតិ ឥត ប្រែប្រួល មាន ថា របស់ ដែល យើង មាន កន្លង មក ប្រមាណ គឺ វា នៅ តែ ថិតថេរ នៅ ជាប់ ជានិច្ច ពី ព្រោះ ថា យើង បាន ថែ រក្សា វា ទុក បាទ ចំណុច ទី 3 គឺ ការ ប្រកាន់ ចិត្ត ថែ រក្សា ជា គុណ ប្រយោជន៍ ដ៏ ល្អ ដល់ការស្វែងយល់ពីឫសគល់របស់ជាតិសាសន៍ដោយសារការធ្វើបែបនេះអាចបញ្ជាក់បានថាជាតិនោះមានវប្បធម៌អរិយធម៌ច្បាស់លាស់ជារបស់ខ្លួនពិតៗដោយមិនចម្លងពីជាតិសាសន៍ដទៃ
Bàiចំណុចមួយទៀតរក្សាបាននៅវត្ថុមានតម្លៃឬគេមរតកផ្សេងតាំងពីបុរាណរៀងមកធ្វើឲ្យគេកោតសរសើរបាទហើយចំណុចមួយទៀតគឺរក្សាបាននៅផ្នត់គំនិតចំណេះដឹងប្រពៃណីទំនៀមទម្លាប់បានបន្សល់ទុកនៅឯកសារប្រវត្តិសាស្ត្រគម្ពីរក្បួនខ្នាតអក្សរសាស្ត្រអក្សរសិល្ប៍សិល្បៈយ៉ាងសម្បូរបែបបាទអញ្ចឹងនៅត្រង់ចំណុចនេះយើងឃើញថាដោយសារតែឥទ្ធិពលនៃការអភិរក្សនៅការថែរក្សាឲ្យបានគង់វង្សអញ្ចឹងធ្វើឲ្យយើងនៅសេះសល់បាទសេះសល់នៅតាំងពីប្រពៃណីទំនៀមទម្លាប់ផ្នត់គំនិតចំណេះដឹងអក្សរសាស្ត្រគម្ពីរក្បួនខ្នាតរបស់យើងហ្នឹងដែលអាចរក្សាបានដល់សពថ្ងៃក៏ដោយសារតែគោលការណ៍នៃការអភិរក្សនឹងឯងឥឡូវយើងមើលអំពីឧទាហរណ៍យើងម្ដងជាក់ស្ដែងខ្មែរធ្លាប់មានអរិយធម៌ខ្ពង់ខ្ពស់ជាអរិយប្រទេសក្នុងប្រវត្តិសាស្ត្រដូចនៅសម័យអង្គរខ្មែររក្សាបាននៅសិលាចារឹកប្រាសាទពិធីផ្សេងដែលជាទំនៀមទម្លាប់ប្រពៃណីដូចជាពិធីមង្គលការពិធីច្រត់ព្រះនង្គ័លជាដើមក្រៅពីនេះនៅមានអក្សរសិល្ប៍រឿងរាមកេរ្តិ៍ដែលឆ្លាក់ជាប់នៅជញ្ជាំងប្រាសាទបានធ្វើឲ្យខ្មែរជំនាន់ក្រោយបានឃើញពីទេពកោសល្យគំនិតច្នៃប្រឌិតរបស់ដូនតាព្រមទាំងមានមោទនភាពក្រៃលែងលើស្នាដៃទាំងនោះផងដែរមកទល់នឹងបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងរដ្ឋាភិបាលនៅតែបន្តគោលការណ៍អភិរក្សលើវប្បធម៌របស់ជាតិដោយថែរក្សាកេរដំណែលដូចជាប្រាសាទសិលាចារឹករូបចម្លាក់អត្ថបទអក្សរសាស្ត្រគម្ពីរក្បួនខ្នាតប្រពៃណីទំនៀមទម្លាប់ខ្មែរតាំងពីបុរាណរហូតមកដល់សព្វថ្ងៃនេះជាក់ស្ដែងប្រាសាទអង្គរវត្តបាយ័នតាព្រំបានទទួលការមើលថែរក្សាដែលធ្វើឲ្យសំណង់ទាំងនេះនៅតែអាចឈរបង្អួតរៀងយ៉ាងសង្ហាដល់ភ្ញៀវជាតិអន្តរជាតិបានទស្សនាស្វែងយល់ផ្សព្វផ្សាយនិងមានការកោតសរសើរសាទរយ៉ាងក្រៃលែងទៀតផងប្រការនេះហើយទើបធ្វើឲ្យប្រទេសកម្ពុជាយើងមានភាពល្បីល្បាញនៅលើឆាកអន្តរជាតិមិនចាញ់ប្រទេសដទៃនោះទេឥឡូវយើងមើលសរុបសេចក្តីមកការអភិរក្សវប្បធម៌ជាតិបានស្ថិតស្ថេរគង់វង្សគឺពិតជាអាចធ្វើឲ្យប្រទេសមានភាពល្បីល្បាញរុងរឿងក្លាយជាអរិយប្រទេសយ៉ាងពិតប្រាកដមែនអញ្ចឹងយើងសរុបមតិស្របហើយយើងមកតជាសំណួរមួយទៀតបាទសំណួរមួយនេះគឺចោទឡើងដើម្បីភ្ជាប់ទៅកាន់ការបកស្រាយមតិផ្ទុយហើយសំណួរនេះគឺអាចប្រើក៏បានអត់ក៏បានដែរហើយសំណួរទៀតសោតគឺយើងយកមតិស្របយកមកចោទសួរតែម្ដងតើចង់ខ្លាយជាអរិយប្រទេសត្រូវពឹងផ្អែកលើការអភិរក្សវប្បធម៌ជាតិមែនឬយ៉ាងណាបាទអញ្ចឹងបកស្រាយមតិផ្ទុយទៅវិញការអភិរក្សវប្បធម៌ជាតិបែបនេះនឹងធ្វើឲ្យប្រទេសនៅទ្រឹងនិងថ្កល់មិនរីកចម្រើនទៅវិញទេដូច្នេះចង់ខ្លាយជាអរិយប្រទេសពិតប្រាកដត្រូវស្ថិតលើការអភិវឌ្ឍវប្បធម៌ជាតិវិញទៅប្រសើរជាងព្រោះថាបាទអញ្ចឹងឥឡូវនេះយើងធ្វើការប្រឆាំងជំទាស់ឡើងវិញថាការអភិរក្សហ្នឹងគឺមិនបានឲ្យមានការរីកចម្រើនពិតប្រាកដទេវាបានធ្វើឲ្យប្រទេសនៅទ្រឹងនិងថ្កល់មិនរីកចម្រើនពីព្រោះថាយើងគិតតែរឿងថែរក្សាទាំងល្អទាំងអាក្រក់អត់បានយកមកកែច្នៃបាទធ្វើឲ្យវាប្រសើរឡើងផងធ្វើម៉េចនឹងអាចក្លាយទៅជាអរិយប្រទេសពិតប្រាកដបាននោះឥឡូវយើងមកធ្វើការអភិវឌ្ឍវប្បធម៌ជាតិវិញទៅប្រសើរបាទអញ្ចឹងព្រោះថាទី1គឺប្រទេសនីមួយៗមិនអាចរស់នៅតែម្នាក់ឯងត្រូវមានទំនាក់ទំនងគ្នាទៅវិញទៅមកហេតុនេះជៀសមិនផុតពីការទទួលឥទ្ធិពលពីគ្នានោះទេមានន័យថាវាជាប្រការចាំបាច់មួយត្រូវតែទទួលយកដើម្បីបំពេញកង្វះខាតឬតម្រូវការរបស់ខ្លួនបាទចំណុចមួយទៀតការច្នៃប្រឌិតរបស់ដែលមិនទាន់មានកាន់តែនាំឲ្យមានភាពសម្បូរបែបឡើងងាយស្រួលឡើងដូចជាសម្ភារៈប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយនិងធ្វើឲ្យប្រទេសផ្សេងកាន់តែស្គាល់ច្បាស់ពីជាតិរបស់ខ្លួនមួយកម្រិតទៀតបើយើងមិនបន្តអភិវឌ្ឍអញ្ចឹងយើងណាសម្ភារៈប្រើប្រាស់ក៏ដោយប្រព័ន្ធផ្សព្វផ្សាយក៏ដោយយើងអត់ទទួលយកអញ្ចឹងធ្វើឲ្យយើងនឹងអត់រីកចម្រើនទេបាទចំណុចមួយទៀតគឺធ្វើឲ្យរបស់ដែលមានស្រាប់កាន់តែមានភាពប្រសើរឡើងដូចជាវិធីសាស្ត្រថ្មីទំនើបក្នុងការថែរក្សាបាទចំណុចមួយទៀតគឺអាចធ្វើការបកស្រាយបង្ហាញពីបញ្ហាអសកម្មមួយចំនួនដូចជាជំនឿមិនសមហេតុផលគ្មានមូលដ្ឋានពិតប្រាកដដែលធ្វើឲ្យរាំងស្ទះដល់ការរីកចម្រើនរបស់មនុស្សជាតិបាទចំណុចមួយទៀតគឺជំរុញឲ្យប្រទេសជាតិរីកចម្រើនតាមទាន់បណ្ដាប្រទេសជឿនលឿនលើសកលលោកនិងឈរលើឆាកអន្តរជាតិបានតាមរយៈការប្រណាំងប្រជែងបាទឥឡូវយើងមើលឧទាហរណ៍ខ្មែរយើងបានអភិវឌ្ឍច្រើនណាស់លើផ្នែកវប្បធម៌នេះដូចជាភាសាខ្មែរបានយកភាសាបាលីសំស្ក្រឹតអង់គ្លេសបារាំងចិនមកធ្វើខ្មែរនិយកម្មពោលគឺកែប្រែឲ្យស្របទៅតាមលក្ខណៈជាតិរបស់ខ្មែរបាទដោយដែលយើងបានដឹងហើយថាភាសាខ្មែរយើង
គឺមិនមែនជាភាសាខ្មែរសុទ្ធទេគឺលេចម្រុះជាមួយនឹងលបាយនៃភាសាដទៃផ្សេងទៀតបាទជាពិសេសបាលីសំស្ក្រឹតបាទច្រើននៅក្នុងភាសាខ្មែរយើងអាហ្នឹងគឺដោយសារអីដោយសារតែយើងគិតថាការដែលយើងប្រើភាសារបស់យើងតែមួយមុខនោះវាអត់គ្រប់អញ្ចឹងដើម្បីបំពេញកង្វះខាតផ្នែកភាសាយើងត្រូវយកភាសាបរទេសយកមកបំពេញបន្ថែមប៉ុន្តែក៏យើងបានធ្វើខ្មែរនិយកម្មមានន័យថាធ្វើឲ្យទៅជាលក្ខណៈខ្មែររួចរាល់ហើយដែរបាទអញ្ចឹងបញ្ហានេះក៏ធ្វើឲ្យយើងមានការរីកចម្រើនមួយកម្រិតបាទចំណុចមួយទៀតអាពាហ៍ពិពាហ៍របស់ខ្មែរយើងមិនត្រឹមតែបង្ហាញពីលក្ខណៈប្រពៃណីជាតិប៉ុណ្ណោះទេថែមទាំងមានសោភ័ណថែមទៀតផងតាមរយៈការបន្ថែមនូវការតុបតែងនិងការបន្ថែមសម្ភារៈថ្មីទំនើបទៅតាមការរីកចម្រើននៃសម័យកាលហើយចំណុចមួយទៀតការទំនាក់ទំនងបែបបុរាណតាមសម្ដីផ្ទាល់ឬសម្បត្តិមានការបន្ថែមនៃការទំនាក់ទំនងតាមបច្ចេកវិទ្យាដូចជាទូរស័ព្ទសារអេឡិចត្រូនិកជាដើមសប្តាហ៍ថ្ងៃនេះគឺការតែងាយស្រួលជាងមុនច្រើនណាស់ដោយសារតែការបន្ថែមនៅបច្ចេកវិទ្យារបស់សកលលោកដែលប្រទេសផ្សេងៗបានប្រើប្រាស់ដូចតែខ្មែរយើងដែរបាទចំណុចមួយទៀតគឺសិល្បៈខ្មែរយើងបានបន្តផលិតបង្កើតថ្មីជាច្រើនទៀតធ្វើឲ្យមានលក្ខណៈកាន់តែសម្បូរបែបឡើងដូចជាតន្ត្រីភាពយន្តសម្លៀកបំពាក់ស្ថាបត្យកម្មចម្លាក់អក្សរសិល្ប៍ជាដើមដូចយើងបានដឹងហើយថារឿងរាមកេរ្តិ៍ល្បីល្បាញក៏ដោយសារការកែច្នៃប្រែសម្រួលពីរឿងរាមាយណៈឥណ្ឌាហើយបើមើលទៅលើអក្សរសិល្ប៍ទំនើបដែលទទួលឥទ្ធិពលពីបស្ចិមប្រទេសនោះបន្ទាប់ពីអ្នកនិពន្ធខ្មែរយើងធ្វើការកែច្នៃឲ្យមានលក្ខណៈជាខ្មែរនោះអក្សរសិល្ប៍នេះមានភាពល្បីល្បាញដល់សព្វថ្ងៃបាទអញ្ចឹងស្នាដៃមួយចំនួនដែលយើងយកមកប្រើប្រាស់ដល់សព្វថ្ងៃល្បីល្បាញក្នុងខឿនវប្បធម៌អក្សរសិល្ប៍ហ្នឹងអក្សរសិល្ប៍អក្សរសាស្ត្រយើងហ្នឹងក៏ដោយសារតែយើងចេះកែច្នៃបន្ថែមដែរឥឡូវយើងសរុបមតិផ្ទុយសរុបសេចក្តីមកការអភិវឌ្ឍវប្បធម៌ជាតិគឺពិតជាអាចធ្វើឲ្យប្រទេសមានភាពល្បីល្បាញរុងរឿងคล้ายជាអរិយប្រទេសយ៉ាងពិតប្រាកដមែនបាទអញ្ចឹងយើងសរុបរួមបាទនេះគឺជាការសរុបទៅលើមតិស្របផងនិងមติផ្ទុយផងបាទសរុបជារួមចូលគ្នាវិញជារួមមកមតិទាំងពីរសុទ្ធតែមានអំណាងសមហេតុផលដើម្បីឲ្យសង្គមមួយคล้ายជាអរិយប្រទេសពិតប្រាកដត្រូវចេះការពារវប្បធម៌ជាតិផងហើយក៏ត្រូវកែលម្អចំណុចខ្វះខាតនៃវប្បធម៌របស់ខ្លួនឲ្យមានភាពសម្បូរបែបនិងទាន់សម័យផងដែរឥឡូវយើងបន្តមកវាយតម្លៃប្រធានឆ្លងតាមការពិភាក្សាមតិទាំងពីរខាងលើសុទ្ធតែវិជ្ជមានប៉ុន្តែមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយទេព្រោះថាប្រទេសដែលរីកចម្រើនត្រូវផ្អែកលើការថែរក្សាវប្បធម៌ជាតិហើយក៏ត្រូវការកែលម្អលើវប្បធម៌នោះដោយធ្វើយ៉ាងណារក្សាឲ្យបាននូវដួងព្រលឹងរបស់ជាតិកុំឲ្យបាត់បង់នោះទៅប្រទេសនឹងជឿនលឿនយ៉ាងពិតប្រាកដមានន័យថាយើងអភិរក្សផងយើងអភិវឌ្ឍផងប៉ុន្តែអ្វីដែលពិសេសនេះគឺត្រូវរក្សានូវព្រលឹងរបស់ជាតិយើងកុំឲ្យបាត់បង់បាទចង់អភិវឌ្ឍដល់កម្រិតណាក៏ដោយបាទដូចនេះក្នុងនាមយើងជាខេមរជនត្រូវបន្តថែរក្សាការពារវប្បធម៌របស់ជាតិយើងហើយត្រូវចេះប្រើប្រាស់ចំណេះដឹងរបស់ខ្លួនដើម្បីបន្តអភិវឌ្ឍជាតិយើងឲ្យកាន់តែរុងរឿងល្បីល្បាញប្រកបដោយស្មារតីជាតិនិយមនិងមាតុភូមិនិយមបាទចំពោះការធ្វើគម្រោងប្លង់តែលើប្រធានបទមួយនេះគឺចប់តែប៉ុណ្ណេះហើយអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាបាទសូមឲ្យបងប្អូនទាំងអស់គ្នាសុខភាពល្អសូមជម្រាបលា